ប្រិយមិត្តទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់ថ្ងៃថ្មីជាមួយនឹងនាយទីស្វែងយល់ពីសកម្មភាពផ្លែកៗនៅជុំវិញពិភពលោករបស់ទ្រទួ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពី Safe Home Technology ផ្ដើមជាមួយនឹងវីដេអូផ្លែកៗមុនដំបូងនេះគឺតកតងទៅនឹងការលេងអុកនៅក្នុងទឹកដោយមិនប្រើឧបករណ៍អុកស៊ីសែនដើម្បីដកដង្ហើមការប្រកួត World Dai Chess Championship គឺជាព្រឹត្តិការណ៍លេងអុកដ៏ធំប្រចាំពិភពលោកដែលមានអាយុកាលឬដើមកំណើតរបស់អុកនិងរបៀបនៃការលេងខុសៗពីគ្នាកម្មវិធីនេះធ្វើឡើងនៅទីក្រុងឡុងកាលពីពេលថ្មីៗនេះលក្ខខណ្ឌនៃល្បែងនេះតម្រូវឲ្យបេក្ខភាពលេងអុកដោយការផ្លាស់ទីនៅក្នុងអាងហែលទឹកនិងមិនប្រើឧបករណ៍អុកស៊ីសែនដកដង្ហើមនោះទេនៅពេលដែលអ្នកលេងចាប់ផ្ដើមមុជចូលទៅក្នុងទឹកពួកគេមិនអាចត្រឡប់មកលើគោកវិញនោះទេលុះត្រាតែអ្នកចូលរួមប្រកួតត្រូវគោរពលក្ខខណ្ឌផ្លាស់ទីកូនអុកឲ្យដល់គោលដៅនៅក្នុងដំណាក់កាលនីមួយៗការប្រកួតត្រូវបានបែងចែកជា4ជុំនៅក្នុងរយៈពេល1ម៉ោងយ៉ាងណាមិញឆ្លងកាត់ការប្រកួតដ៏ស្វិតស្វាញនៅក្នុងអាងទឹកទីបំផុតគេអាចរកឃើញម្ចាស់ជេលេភីហើយគឺបានទៅលើកីឡាករអង់គ្លេសលោក Krako Vujotovic ប្រិយមិត្តទ្រទេសនិកជនជាទីមេត្រីសម្រាប់វីដេអូផ្លែកៗទី2គឺតកតងទៅនឹងតន្ត្រីករជាច្រើនបានប្រមូលផ្ដុំគ្នានៅមិចស៊ីកូដើម្បីចូលរួមនៅក្នុងមហោស្រព Marichi Festival អន្តរជាតិអ្នកចូលរួមនៅក្នុងកម្មវិធីមហោស្រព Marichi មកពីជុំវិញពិភពលោកបានប្រមូលផ្ដុំគ្នានិងត្រៀមខ្លួនរួចជាស្រេចដើម្បីបញ្ចេញសមត្ថភាពរបស់ខ្លួនពិធីបុណ្យនេះបានធ្វើឡើងរហូតដល់ថ្ងៃទី2ខែកញ្ញាការជួបជុំគ្នាប្រចាំឆ្នាំនេះមហាជនអាចចូលរួមកំសាន្តរីករាយនិងទស្សនាការប្រគំតន្ត្រី Marichi ដោយឥតគិតថ្លៃរួមទាំងការបង្ហាញសមត្ថភាពរបស់ក្រុមជើងឯកនិងព្រឹត្តិការណ៍នៅក្នុងរោងភាពយន្តផ្សេងៗទៀតដែលតាក់ទងទៅនឹងប្រពៃណីទំនៀមទម្លាប់របស់ពួកគេប្រិយមិត្តទស្សនិកជនបងវ៉ៃមកចាប់អារម្មណ៍ជាមួយនឹងវីដេអូទី3គឺតកតងទៅនឹងអ្នកបើកបរឡានក្រុងម្នាក់បានចេញលុយចំនួនថ្លៃដំណើររបស់ក្មេងប្រុសដែលបាត់បង់កាបូបអ្នកបើកបរឡានក្រុងចិត្តធម៌ម្នាក់បានបង់ប្រាក់ថ្លៃធ្វើដំណើរឲ្យក្មេងប្រុសដែលបានបាត់កាបូបលុយនៅភូមិខាងកើតប្រទេសចិនក្មេងប្រុសរូបនេះបានធ្វើដំណើរទៅផ្ទះអ្នកបើកបរបាននិយាយថាលោកតែងតែចេញលុយឲ្យអ្នកធ្វើដំណើររូបណាដែលពួកគេភ្លេចយកកាបូបលុយតាមខ្លួនឬត្រូវការលុយដើម្បីបង់ថ្លៃឡានក្រុងធ្វើដំណើរ